គឺក្រោយឆ្ងាយបងអស់នេះបងនេះបងនេះបងដៃវិជាអានេះវីដេអូដើរបងឯងតិចហ្នឹងតិចថតអស់ទៀតណាបងនេះវីដេអូបងដៃខាងតិចហ្នឹងទី2អរិថតដល់ទីចេះបងយកថតដាប់ការកាន់បងខ្ញុំតិចណាកាន់ថតអាប់ឡូតអោះទៅណាយ៉ាយ1 2 3 4 5 6 7 8 9 10